តាមនេខាត់ដោះតម្រៃដោះអាស្នំឡាយជាប់ដើម្បីនឹងលៀបឆ្នាំដល់ផងតម្រិចតម្រិចធាក់បោះដីហើយយកនឹងចាក់ផងវាយកវាធាក់មើលឆ្កឹះវាអស់មកកុំឲ្យវានៅតលីដីហើយឆ្កឹះវាចាំមើលដាក់ទឹកវាលាងតូចតម្រៃហ្នឹងមកដាក់ចិត្ត2ឆ្នាំ3ឆ្នាំជាងហើយបន្ទាប់មកទៀតឆ្នាំម្ដងតាំងពីគេប្រកេនមកយើងជំនុំដែរហើយទៅទៅបានធ្វើជើងកោកដាក់វាហើយនឹងចំទៀតឆ្នាំវាមានមកគូមួយទៀតនៅចំមកផ្លូវហើយស្ពានដូចស្ពានទៅចូលវត្តអ
ម៉ាស្សាឲ្យតម្រៃហ៎ឯ make up ឲ្យ make up ឲ្យតម្រៃអញ្ញាដោះសួរបួយកតម្រៃជុះអាចដែរYou got it.